អើយហាក់ផង យាយលហាទលក់នេះនាំនេះស៊ីហើយចៅឯណាស៊ីឆ្អែតអីណាចៅមន់ចៅទីអីនោះនៅដើរកកាយនោះ យាយហាក់លក់ដល់ម៉ោង បាទទៅដល់ម៉ោងទលក់អើយច្រូតចិត្តហើយបងប្អូនយាយដល់ម៉ោងទលក់មើលច្រើនណាស់អឺខ្ញុំក្របបញ្ជាក់ប្រាប់បងប្អូនខ្លះក៏ចេះខមមិនសួរថាឆ្កែអីកូនមេមួយកូនច្រើនខ្ញុំប្រាប់ទៅតើខ្ញុំថាឆ្កែខ្ញុំសង្គ្រោះមកពីភូមិព្រៃច័ន្ទហ្នឹងហើយ មេរត់ទៅតាមម្ចាស់អស់ទៅនៅសល់កូននេះ30កូននេះបាទហ្នឹងហើយ អើយ ហើយនេះយាយងើបពីច្រូតបងប្អូននៅច្រូតស្រូវពូជបាទហើយដល់ម៉ោងយាយទៅលក់អំបៅដោះហើយ នេះខំបើ បើទៅហើយណោះណាខ្លះដើរចូលព្រៃច្រើនណាស់បងប្អូនជួយយកចិញ្ចឹមផងមើលហើយច្រើនមែនតេនហើយណោះដើរចូលព្រៃហើយទៅមុនហើយមន់នេះដើរទៅមុនហើយនោះខ្លះដើរទៅមុនបាត់ហើយនោះតោះយើងទៅផ្ទះយើងដល់ម៉ោងហើយយាយលហាទៅលក់ ប្រេងចាំខ្លះមក អូព្រីងទៅមុនហើយកាំងកតោតណាមៀវអីរត់ទៅហើយណាមៀវមៀវតោះផ្ទះចៅតោះមកមកហើយទីទៅហ៎ចៅទៅទៅផ្ទះវិញយាយហាទៅលក់តោះចៅតោះមៀវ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 តោះយាយហាទៅលក់កាន់នេះទៅហាដល់ផ្ទះចៅទៅជើងឲ្យលូសូកឹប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 ហ្នឹងតោះ